បាទសួស្តីនៅក្នុងវីដេអូនេះគឺយើងរៀនតពីអកលបាទអកលគឺជាបង្គំទី1គឺថាអកលគឺជាសមាធិសរីរាង្គដែលមានបង្គំបាទគឺមានក្រុមអ៊ីដ្រូស៊ីលហើយបាទគឺមានក្រុមអ៊ីដ្រូស៊ីលបាទភ្ជាប់ទៅនឹងអាតូមអាតូមកាបូនបាទភ្ជាប់ទៅនឹងអាតូមកាបូនអញ្ចឹងយើងអាចសរសេរបានថា EOH បាទក៏បានដែរគំនូសព្រួយដែលយើងតាំងអកលយើងអាចសរសេរកាបូនដៃ4បាទភ្ជាប់ជាមួយនឹងអកល1បាទភ្ជាប់នឹង OH បាទអាដៃផ្សេងនឹងភ្ជាប់នឹងអីភ្ជាប់ទៅបាទអាដៃ3ទៀតនេះភ្ជាប់នឹងអីភ្ជាប់ទៅសំខាន់មាន OH ប៉ុន្តែបើសិនជាសម្ព័ន្ធចេះបាទសម្ព័ន្ធចេះកាបូនសម្ព័ន្ធ2ជាន់ O ហើយជាប់ OH អញ្ចឹងអានេះមិនមែនអកលទេបាទអានេះមិនមែនអកលទេអានឹងវាទៅយើងត្រូវអានទាំងអស់ថាជាបង្គំអាស៊ីតទៅវិញបាទអាស៊ីតកាបូនសិលិកបាទឥឡូវយើងដប់ចោលបាទពងអត់រៀនទេយើងទាន់អត់ទាន់ដល់ឥឡូវយើងមើលរូបមន្តទូទៅរបស់អកលគឺយើងឲ្យថារូបមន្តទូទៅវាគឺ CN បាទ CN ហាស PN បូក1 O OH ឬក៏ EOH បាទ EOH បាទអានឹងរូបមន្តទូទៅដែល E គឺស្មើនឹង CN ហាស PN បូក1នឹងហើយ N ត្រូវធំជាង1បាទ N យ៉ាងហោចណាស់ក៏មាន1ដែរអញ្ចឹងឧទាហរណ៍តើកាបូន1 CH បាទបើកាបូន1បាទ1គុណនឹង2 1 1បូក1 2បាទ OA បាទ OA អាអញ្ចឹង3 1 2 2បូក1 3សំដោះអូខេនេះខុសអូខេយើងមើលការហៅឈ្មោះវិញបាទនាមលីវជាអន្តរជាតិវិញគឺនាមលីវ IUPAC នឹងក៏មកពីពាក្យថា International Union of Pure Applied and Chemistry បាទគឺឈ្មោះអាកុលយើងបានមកពីអាល់កានបាទយើងចេះអានអាល់កានដែលបញ្ចប់ទៅដោយមជ្ឈមបត្តិអលបាទអញ្ចឹងអាល់កាននេះយើងហៅជាឈ្មោះខ្នែងបាទជាឈ្មោះខ្នែងអញ្ចឹងយើងមើលរបៀបក្នុងការហៅគឺទី1យើងជ្រើសរកខ្សែមេបាទយើងដឹងហើយខ្សែមេគឺខ្សែដែលមានជាប់នឹងបង្គំមេទីអាកុលបាទខ្សែដែលជាប់នឹងបង្គំមេទីអាកុលខ្សែមេគឺយើងយករើសដែលខ្សែដែលកាបូនវែងជាងគេហើយមានផ្ទុក OH បាទនិយាយទៅខ្សែកាបូនដែលវែងហើយភ្ជាប់ជាមួយនឹង OH បាទហើយតោះមកយើងបងលេខបាទយើងចោះលេខនឹងដោយលៃយ៉ាងណាឲ្យកាបូនបង្គំមេទីមានលេខតូចបាទគឺឲ្យកាបូនដែលភ្ជាប់ជាមួយនឹង OH នឹងគឺមានលេខតូចហើយចុងក្រោយគឺយើងហៅឈ្មោះដោយយើងហៅឈ្មោះអាល់កានបាទយើងហៅឈ្មោះខ្សែត្រង់ឬក៏ខ្សែតូលទៅតាមយើងហៅអាល់កានហើយយើងហៅទីតាំងដងកុំមេទីហើយយើងភ្ជាប់ដោយមជ្ឈមបត្តិអល់បាទយើងមើលបើសិនជាអាល់កុលខ្សែខ្នែងគឺយើងត្រូវហៅទីតាំងលេខខ្នែងសិនបាទបន្ទាប់មកយើងហៅឈ្មោះខ្នែងអាល់កានហើយនឹងទីតាំងរបស់អកលហើយបញ្ចប់ដោយអលដូចគ្នាបាទឧទាហរណ៍យើងមើលប្រូប៉ាន1អលមានន័យថាអកលស្ថិតនៅទីតាំងនេះ1បាទអកលស្ថិតនៅទីតាំងនេះ1គឺ OA ស្ថិតនៅទីតាំងនេះ1ហើយកាបូនដែលវិញជាងគេគឺមាន3បាទគឺមានកាបូនចំនួន3ដូច្នេះវាជាប្រូបាទជាប្រូប៉ានបាទយើងហៅជាអាកានគឺប្រូប៉ានហើយ1អលបាទ1អលចាំបើសិនជាវាមានខ្នែងបាទបើសិនជាអកលនៅក្នុងទីតាំងទី2គឺយើងហៅថាប្រូប៉ានបាទប្រូប៉ាន2 2អលបាទប្រូប៉ាន2អលបាទប្រូប៉ាន2អលគឺមានន័យថាយើងហៅ
អឺអានេះវាអត់មានខ្នែងទេដូច្នេះយើងមានវាគ្រាន់តែដោទីតាំងរបស់អកលដូច្នេះយើងត្រូវប្រាក៏បញ្ជាក់ទីតាំងរបស់អកលយើងដឹងហ្នឹងបាទអូខេចំពោះថ្នាក់ទាំង3របស់អកលគឺយើងមើលថ្នាក់ទី1គឺយើងមានអាតូមកាបូន1ភ្ជាប់ទៅនឹងអកកាបូននីតីបាទកាបូននីតីហ្នឹងគឺកាបូនដែលភ្ជាប់ជាមួយនឹង OH ទាំងឯងបាទគឺយើងបានអ៊ីជាមួយនឹង CH OH យ៉ាងហោចណាស់ក៏វាមាន CH 2 OH ដែរហើយយើងមើលឧទាហរណ៍ដូចជាមេតាណុលឬក៏អេតាណុលបាទឬក៏អេតាណុលចំពោះកាបូនថ្នាក់2គឺកាបូនមានអាតូមកាបូន2ភ្ជាប់ទៅនឹងបាទភ្ជាប់ទៅនឹងអាតូមកាបូននីតីអញ្ចឹងអាតូមកាបូន2គឺមានអាតូមកាបូនទី1អាតូមកាបូនទី2ហើយកាបូននេះគឺមានតែ OH ហើយនឹង EH CCH នឹងទេឧទាហរណ៍ដូចជាប្រូប៉ាន 2L នឹងបាទប្រូប៉ាន 2L ឬក៏នេះកាបូន4គឺប៊ុយតាន 2L អញ្ចឹងយើងបងលេខ1លេខ2មក3 4បាទគឺប៊ុយតាន 2Lបាទអានេះគឺអាកុលថ្នាក់2ចំពោះអាកុលថ្នាក់3វិញគឺកាបូននឹងអត់មានអ៊ីដ្រូសែនទេនិយាយទៅកាបូនមានអាតូមកាបូន3ដែលភ្ជាប់ទៅនឹងកាបូននីតីបាទនេះគឺជាកាបូននីតីហើយអានេះវាមានអាតូមកាបូន3 1 2 3បាទអញ្ចឹងឧទាហរណ៍ដូចជាគេយើងអានត្រីប៊ុយទីលមេតាណុលក៏បានឬក៏យើងហៅថាទៀកប៊ុយទីលអាកុលក៏បានបាទហើយអាតូមទី2ហ្នឹងគឺយើងហៅយើងបងលេខចឹងមក1 2 3 4បាទយើងបាន2មេទីលបាទ2មេទីល2មេទីល2មេទីលបាទប៊ុយតានបាទ2 all បាទ2 allជាងយើងហៅ2ប៊ុយទីល2មេទីលបាទប៊ុយតាន2អុលយើងហៅអញ្ចឹងក៏បានណាអានឹងកាបូនថ្នាក់3គឺវាបាទវាភ្ជាប់ខ្សែភ្ជាប់ទៅនឹងកាបូន3ផ្សេងទៀតភ្ជាប់ពីកាបូនមកកុំមេទីនឹងអូខេ